លោកអ្នកកំពុងតែស្វែងរកមធ្យោបាយធ្វើដំណើរដែលសន្សំសំចៃខ្ពស់ព្រមទាំងអាចជួយសម្រួលដល់ជីវិតជាស្ត្រីមេផ្ទះមែនទេជាមួយនឹងកង់3អគ្គិសនី JB Model EV8 Mini អាចជួយសម្រួលបន្ទុកដល់ម្ដាយគ្រប់រូបក្នុងការធ្វើដំណើរក៏ដូចជាកាត់បន្ថយការចំណាយដែលអាចជួយលើកកម្ពស់ដល់សេដ្ឋកិច្ចគ្រួសារអ្នកម្ដាយគ្រប់រូបអាចប្រើប្រាស់ជាមួយនឹងកង់3អគ្គិសនី JB សម្រាប់ដឹកកូនកូនទៅសាលាសម្រាប់ទៅផ្សារទិញអីវ៉ាន់សម្រាប់ជិះលំហែកាយក៏ដូចជាតម្រូវការផ្សេងៗតួយ៉ាងកង់3អគ្គិសនី JB ផលិតឡើងមកជាមួយនឹងភាពរឹងមាំការរចនាបែបប្រណិតនិងមានរូបរាងដ៏ធំទូលាយមានជាមួយនឹងក្លុបដាក់អីវ៉ាន់នៅផ្នែកខាងក្រោមនៃកៅអីអាចជិះបានចម្ងាយពី50ទៅ60គីឡូម៉ែត្ររាល់ពេលសាកថ្មមួយពេញជាមួយនឹងល្បឿន45គីឡូម៉ែត្រក្នុង1ម៉ោងផលិតឡើងមកជាមួយនឹងបច្ចេកវិទ្យាបែបទំនើបអាចធ្វើការបញ្ជាពីចម្ងាយក៏ដូចជាអាចធ្វើការប្រើប្រាស់សោបានផងដែរក្រៅពីនោះកង់3អគ្គិសនី JB មានជាមួយនឹងប្រព័ន្ធការពារសុវត្ថិភាពការពារពីការលួចមានជាមួយនឹងប្រព័ន្ធការពារជំរាបទឹកដែលអាចជិះកាត់ភ្លៀងក៏ដូចជាលាងទឹកបានធម្មតាក្រៅពីនោះក្រោយពីការទិញនឹងមានការធានាមួយឆ្នាំទៅលើម៉ូទ័រនិងមួយឆ្នាំទៅលើអាគុយដែលធានាចេញពីក្រុមហ៊ុន JB ផ្ទាល់តែម្ដង។